អស់គ្នាសួស្តីលោកគ្រូខានជួបគ្នាយូរហើយមែនទេផឹកស្រាគឺវាមិនអាចដោះស្រាយបញ្ហាបានទេចុះលោកប្រាប់ខ្ញុំទៅមើលថាខ្ញុំគួរធ្វើម៉េចគឺមនុស្សប្រុសម្នាក់នេះហើយជាមនុស្សប្រុសដែលគេស្រឡាញ់មិនបានចេះតដាតាមខ្លួនរហូតចឹងចុះហេតុអីក៏ចាំបាច់គេមកពីខ្ញុំចង់គេនិយាយបងងឿមលឿនតដល់ហើយមកងឿមមកចាក់ដៃខ្មោចចុះពីក្រុមចែកតែមើលទម្លាក់ភ្លើងពើចុះពីមកអាថ្មាញោមសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី